ចាប់ដាប់ឡើង Good morning ចាគឺជា vlog ចាទី2របស់ខ្ញុំចាហើយ vlog ទី2នេះគឺមួយថ្ងៃហ្មងចាមក vlog ខ្ញុំថតមួយថ្ងៃពេញហ្មងចាបងប្អូនទាំងគ្នាតើយើងទៅតាមដានទស្សនានៅភាគបន្តនៅភាគ2ចានេះគឺជាថ្ងៃទី2របស់ខ្ញុំដែលនៅប្រទេសកូរ៉េបងប្អូនទាំងគ្នាចាហើយឥឡូវនេះគឺខ្ញុំបានធ្វើដំណើរមកកន្លែងផាករបស់គេដែលមានកន្លែងគេជិះស្គីបងប្អូនទាំងគ្នាចាអញ្ចឹងខ្ញុំសូមលក្ខណៈកាត់រៀងលឿនរៀងលះតិចហើយចារៀងលឿនតិចទៅដើម្បីឲ្យយើងឆ្ងាយបងប្អូនខ្ញុំថតច្រើនណាហើយខ្ញុំតាសើនៅខាងកូរ៉េចាគឺគេនៅតែក្រោមដីបងប្អូនឃើញក្រោមដីគេអូនិយាយពីថាมันខ្វះទេរបស់ញ៉ាំរបស់លេងនិយាយពីថាសាបូនោះចាអត់ខ្វះអីទេចាឲ្យទៅលុយយកលុយមកច្រើនមកចាអត់ខ្វះទេរបស់ញ៉ាំរបស់ចាយចាគឺថាចាយបានគ្រប់សារសិក្សាទៅតែម្ដងចាហើយមានជាមួយនឹងក្រាមឈុកទឹកស៊ីអ៊ីវគេនេះគឺឆ្ងាញ់បងប្អូនទាំងគ្នាចាខ្ញុំចូលចិត្តមែនតើនិយាយទៅគឺម្ហូបកូរ៉េចានិយាយលក្ខណៈថាម្ហូបកូរ៉េមួយគឺខ្ញុំទៅនេះគឺចង់កន្លះខែបងប្អូនគឺខ្ញុំញ៉ាំអត់ធុញទេខ្ញុំចូលចិត្តខ្លាំងមែនតើបងប្អូនណាសំខាន់ឆ្ងាញ់ណាស់បងប្អូនហើយនេះខ្លាញ់ក្តាមនេះនិយាយក៏នៅតែលេបទឹកមាត់ទៅនេះហើយតើមកមានពេលកាត់ vlog បងប្អូនហ្នឹងហើយគឺការងាររវល់ច្រើនចាអូឆ្ងាញ់លេបទឹកមាត់បងប្អូនហើយចាឆ្ងាញ់មែនណាមិនចេះតែនិយាយចាហើយនៅប្រទេសកូរ៉េនេះខ្ញុំតសាថាអូយនិយាយទៅសម្បូរបែបខ្លាំងហើយនៅក្រោមដីដើរទៅណាក៏មានរបស់ញ៉ាំដើរទៅណាក៏មានរបស់លេងដែរអូយចឹងមិនថាណាឲ្យតែមានលុយចាយតក់មកស្រឡាញ់មកសវាយបងប្អូនហើយចាខ្ញុំចូលញ៉ាំនិយាយទៅញ៉ាំឡើងគីឡូ1គីឡូមកដល់ខ្មែរវិញបងប្អូនទាំងគ្នាអូយមកខ្វាកកន្លែងស្ករគ្រាប់នេះបងប្អូនហើយនិយាយមែនចាស្ករគ្រាប់គេនឹងឡើងខ្ជូតទៅម្ដងនិយាយទៅគឺខ្វាកខ្លាំងមែនតើហើយខ្ញុំនេះគឺខ្វាកជាងគេគឺអំពិលពណ៌នេះតែម្ដងចាទាញមកខ្វាច់គិតលុយហើយយកមកបៀមភ្លាមតែម្ដងចាកុំឲ្យគេថារងចាំយូរណាចាគឺញ៉ាំបានភ្លាមតែម្ដងហើយគិតថាអូយនៅក្មេងៗខ្ញុំនៅកូនចៅខ្ញុំនៅពេញផ្ទះអញ្ចឹងក៏ឆ្លៀតទិញមកកញ្ចប់ធំទៀតបងប្អូនផ្ញើអ្នកផ្ទះមកខ្មែរវិញអញ្ចឹងសំណុកមកខ្មែរវិញកុំឲ្យថាអូមានអីផ្ញើចាមានស្ករគ្រាប់កូរ៉េផ្ញើអីអញ្ចឹងណាឥឡូវនេះបងប្អូនគឺសបោមែនតើសម្រាប់ស្ករគ្រាប់នោះដងម៉ូតអីខ្លះហើយបងប្អូនអើយខ្វាកតែឆ្ងាញ់បងប្អូនចាផ្អែមធម្មតាស្ករវាផ្អែមហើយបងប្អូនឆ្ងាញ់ណាហើយខ្ញុំចូលចិត្តគ្រប់រសជាតិហ្មងខ្ញុំទិញគ្រប់រសជាតិហ្មងបងប្អូនទាំងគ្នាហើយក៏បានដើរនិយាយទៅអូយបងប្អូនខ្ញុំនិយាយមែនខ្ញុំទៅនេះគឺទៅធ្វើការមិនមែនទៅដើរលេងទេប៉ុន្តែឆ្លៀតបងប្អូនហ្នឹងឆ្លៀតដើរលេងតតែបានចាតាមពិតទៅសាច់កាប់ហ្នឹងត្រូវនៅទៅដល់15ថ្ងៃបងប្អូនទាំងខ្ញុំដើរលេងផងប៉ុន្តែដោយសារតែការងាររបស់យើងនិយាយចប់ដើមទៅចាក៏ជួបរោងចក្រហើយអត់ទាន់សម្រេចចិត្តក៏ត្រឡប់នៅត្រឹមបានតែ10ថ្ងៃទេអញ្ចឹងក៏ប្រញាប់មកវិញអីចឹងបងប្អូនពួកឯងការងារយើងនៅខ្មែរមានដែរអញ្ចឹងណាពួកឯងខ្ញុំទៅហ្នឹងគឺខ្ញុំដើម្បីបដូរជាមួយនឹងរោងចក្រផលិត skin care brand របស់នាងខ្ញុំចាមកប្រទេសកូរ៉េដើម្បីសាកសួរព័ត៌មានជាមួយនឹងរោងចក្រប៉ុន្តែមិនទាន់ថាអូចរចានឹងត្រូវគឺអត់ទេចាអញ្ចឹងក៏មិនទាន់ត្រូវក៏ខ្ញុំឆ្លៀតមកដើរលេងអញ្ចឹងទៅបងប្អូនតាគ្នាពួកខ្ញុំទៅនឹងបានជួបពីរោងចក្រហើយរោងចក្រនីមួយបងប្អូននឹងស្រាប់ទៅនៅកូរ៉េរៀងថ្លៃបងប្អូនចាវត្ថុធាតុដើមក៏ដូចជាវត្ថុដែលយើងត្រូវវិចខ្ចប់វិចអីយើងស្នើគេនឹងមកទៅគឺតម្លៃខ្ពស់ពេកហើយយើងយកមកប្រកួតប្រជែងទីផ្សារស្រុកខ្មែរវាមិនសូវជាប៉ុណ្ណឹងបច្ចេកដូចមិនសូវសមអញ្ចឹងណាបងប្អូនទាំងគ្នាពួកឯងតម្លៃខ្ពស់មែនតើអញ្ចឹងហើយខ្ញុំកំពុងតែពិចារណាហើយឥឡូវសប្តាហ៍នេះក៏ខ្ញុំអត់ទាន់បានសម្រេចចិត្តដែរបងប្អូនចាអត់ទាន់សម្រេចចិត្តអីទេហើយក៏មកឆ្លៀតដើរលេងអញ្ចឹងទៅបងប្អូនឃើញកន្លែងគេកំសាន្តបងប្អូនសប្បាយខ្ញុំលេងខ្ញុំនិយាយមែនខ្ញុំចូលនៅសួនកំសាន្តគេនេះបងប្អូនចាលេងឡើងចេញក្អួតចាលេងឡើងចេញក្អួតហើយចាចូលទៅវិញទៀតក្អួតហើយញ៉ាំទៀតទេសាហាវខ្លួនឯងនេះចូលកន្លែងនេះបងប្អូនបុកភ័យបុកពោះផងអូយនិយាយមែនតើខ្លួនឯងនេះរឿងលេងដូចថាឧទាហរណ៍តាជីកត្រកជីអីចឹងគឺខ្ញុំអត់លេងបងប្អូនខ្ញុំខ្លាចប៉ុន្តែដឹងហេតុអីទៅកូរ៉េនេះលោកឲ្យលេងសតាខ្លាំងនេះបងប្អូនហើយនេះគឺស្ទាក់ស្ទើបងប្អូនខ្ញុំស្ទាក់ស្ទើពេលហ្នឹងប៉ុន្តែខ្ញុំគិតថាអុយមកដល់ហើយបើយើងមិនចូលមិនដឹងអញ្ចឹងគឺបានចូលទៅក្នុងលាអាងគេនោះលាអាងគេគឺគ្រឿងចាក់គ្រឿងអីគេទេបងប្អូនទាំងអស់គ្នានឹងឲ្យយើងចូលទៅត្មងជួលគេទៅហើយពេលដែលចូលទៅជីកហ្នឹងបងប្អូនហើយចាបាសសក់ចាគេធ្វើក៏ឃ្លីងក៏ឃ្លងមិនទេធ្វើឲ្យយើងនឹងវិលមុខចង់ក្អួតអើយដល់កខ្ញុំដំបូងហ្នឹងគេនិយាយពីគ្រឿងចាក់គ្រឿងអីចឹងទៅថាចូលទៅហ្នឹងវាមានពពួកគ្រឿងវិទ្យាសាស្ត្រអីចឹងណាបងប្អូនចាចូលទៅក្នុងនេះបងប្អូននេះចូលក្នុងហ្នឹងអូយបងប្អូននិយាយមែនចាចូលទៅហ្នឹងគឺធ្វើតាមពិតក្នុងហ្នឹងគឺអូនិយាយមិនភ័យបុកពោះចានេះជើងយើងបងប្អូនទាំងគ្នាចាចូលទៅក្នុងកោះគេណានៃអូជារៀបរាប់ដល់ហើយបងប្អូនហើយភ័យដូចមែនតើណាខ្ទាតទឹកខ្ទាតអីនិយាយទៅ 3D គេនេះសាហាវរបស់គេចាប្រព័ន្ធ 3D នេះគឺសាហាវគឺយើងចូលទៅមានអារម្មណ៍ថាអូឡើងប្រហោងពោះហ្មងនិយាយទៅគឺថាចូលមកដូចឆ្លងភពឆ្លងអីចឹងណាចូលទៅមើលស្អីគេក្នុងហ្នឹងស្អីខ្លះទេអូយមាន dinosaur មានអីរត់គេច dinosaur ឯងចង់ខិចកចាខំគេចផងអីផងចាវាដូចពេកទេបងប្អូននៅក្នុងហ្នឹងវាដូចខ្លាំងមែនតើហ្មងនិយាយទៅគឺតាសាហ្មង HD នេះអូយឯងស្មានឯងចុះទឹកឲ្យខ្ទាតទឹកខ្ទាតខ្យល់មកដូចមែនតែនជាបងប្អូនហើយដូចចុះមែនតែនអញ្ចឹងអូយនិយាយទៅនិយាយនៅតែស្រាវឆ្អឹងខ្នងនេះលេងចូលក្នុងហ្នឹងនៅក្នុងបាតសមុទ្រគេហ្នឹងអូតាសាមែននិយាយមែននេះអូយភ័យបងប្អូនអើយ
นเคยแต่ปนในเมียรำทับเพยนี่สเลงเหมือนี่หมองอะไรซาแต่อู้ลึกโตเป็นน้องหมองเหมือนลึกน้องตุสาบปนประสันจิบานเตยเลนอยู่สบายอย่างเตยยมก่อนใจรำเลยแต่ยมบานดาเลนอย่างบานเคยจังนะถ้าเตยน้องมีไอ้คลาออกจ้าไอ้คลามีไอ้คลาจังก็บปนยมก่อนจังแล้วกันถ้ายมบานสบายยมก่อนใจรำเลยแต่ดอแฟนบ่ยมหรือกับหมดแพะบ่ยมแต่สกอร์ยมในตามัน ตามมาสังคมมาซอมีเดียจังเตอร์จะใจรำเลยจะไปเดินยมบานจูบบานเคยบานจูบตัวจังคือสบายเหมือนไอ้จังใจรำเลยแต่ปันนังไอ้จ้ะใหญ่เตอร์คือท่าโอ้ยปะหางปูจ้ะให้โอ้มีจุกมีไอ้น้ำหน่อยโอ้จ้านะบงเบาเนยจ้ะรนทดหยอบหยอตายมาดองจ้ะจ้ะจับปีมวยจ้ะก็โจตะกะไลมวยจ้ะเจนปีนังมอจ้ะเจนก็โอ้จ้ะเจนก็โอ้ได้แต่ยำเอ้ยโอ้จะซายก็ลุนไอ้เนี่ยบงเบาเนยจ้ะใหญ่แมนจ้ะแล้วเจนปีกะไลเนอโจมือคนนังหายจ้ะคนเอชดีกันน้องบุ้ยแมนเต้นบงเบาเนยดุยแมนเต้นมองโจตูอยู่ไปท่าอารมณ์โทษอารมณ์โจรมจูลงมาเอาให้หยอดใดหยอดเจิงใบยืดเสียจ้ะให้นี่ก็จีรถเพลิงชวายจอชวายอะไรเห็นจีเกเตรถรถเพลิงนั่งเห็นจีปุ๋ยจีเตอร์ยมคลาดยมวนหมกปุ๋ยเบียขิงสหายไปรถเพลิงนี่ยว้าวจอว้าวล้างจ้ะโอ้ยจรานะบงโอนกระไรดาวเลนจราเหม็นเต้นสำคัญสบายอย่าบงโอนนะยมอย่าตั้งยมเตยกระไรนะยมสบายจ้ะตั้งปีมาปีกระไรเป็นก็น่าจะสบายจ้ะดาวเลนดาวเหม็นเต้นหมองเหม็นดาวเลนเลนดาวเหม็นเต้นบงโอนกระไรกิสอาแต่บงโอนในผ่าบอกเกนะสปอร์ตดิจิตอลโจแต่ไหลมันยมเพลิดบงโอนปันแต่ดังท่ายังจมนายนั่นคือยังอัดได้ได้ซาตาสบายบงโอนจ้ะให้ยมเจนปีกระไรสติปโยกระไรโจเมอร์กระไร HD เกมเหมือนนั่นคือยมโจแต่เลนไอ้เซนติจรานะสปอร์ตเกนั่นกิติงบ้านใหญ่ท่าด้วยเจอจานกระไรบางคนยังโจบันจานกระไรเหมือนแต่ยังมือโชว์บอกเกยังมือก็อุ้ยสุดท้ายอย่าต้องคือกระไรนั่นคือสมบูรณ์แค่โยกโกนแค่แต่ดาเลนเนี่ยจ้ายังมีโกนนาดาเลนแต่คือยังดาเลนขลุ่นไอแต่มาดองจ้าคือท่าสบายเหมือนแต่บางคนคือชีวิตยังมีแต่ปันนั่งเองจังบริษัทยังคอมรอหาจ่ายังคอมดาเลนพองเตอร์ปุ๋ยไปได้ยังรอบ้านมินโยตนะจ่ามีดาเลนจังดาเลนมันจีระบอกยังจังนะบริษัทยังคอมรอยังมันดาเลนนั่นคือมินไอสบายจ่าโยเตอร์ใจเป็นแต่จ่าจังไปยังบ้านใจสมาหนึ่งยังจีลุยระบอกยังไปยังรอมายังบ้านใจเหมือนบ้านจีลุยระบอกยังมันจังไงจ่าไอสมัยการได้สมกำซานนี่บางคนกูชรานะบางคนnhưng mà đang thaยังไม่ได้ก่อนทานนี่คือชีการใจรำเลยได้ได้สบายเรียจังเตอร์ปุ๋ยบงปนคลาดกวาดแต่ในกระยุก็มันประกอบทักกวาดบานตะดาเลงได้จ้าปุ๋ยกระไรในยมตะดาเนื้อเบียงอ๋อจานกูซ้อมได้จังนะจ้าจังบงปนคลาดกวาดกลมตอนบานตะดาเลงได้จังบริษัทยมทัวร์บล็อกในเตอร์จ้าดาเลงสบายกวาดอายจังตาโอ้ยโจเนี่ยเตี้ยย่อยดาเลงยมมาได้จังเตอร์แต่ยมนี่เหม็นเตอร์นอมเนี่ยเตี้ยดาเลงเตจ้าคือยมเตอร์คลุนไอแต่มาดองจ้าเตอร์ทัวร์กาพองหายังก็เฉลี่ยเตอร์ลมหายพองเตอร์นี่กระไรมือติดกุศลได้บงปนยมอัสกอชมูบงปนปุ๋ยทอมมาได้แต่ยังดาเลงคือยังอัดบานสกอตบอลหรือก็สกอตกระไรนี่แต่ยมมาสกอตบงปนมาตายยังดังทับเป็นยมตะดานั้นคือยมตายจะเฉลี่ยทอดวีดีโอตั้งสนุกกัดบนหลอกจังเตอร์ตกเชียร์หนุกซาวรีจ้าให้ไงนี่ยังเตอร์ไงขอยังเตอร์ติดกับบ้านในบงปนก่อนนะท่ายมตายแต่การฝึกพี่เอาคลุนไอจ้าขนมมาไตรมีจ้ามาไตรมีคือมีใบคายจ้าใบคายยมเฟื่อก้ามาคายยมดาเลงนะบงปนให้ยมตายแต่กำนัดคลุนไอท่าจ้าขนมมาไตรมีบางยมคือยมเถอแต่ได้บ้านมาปฏิจังเตอร์ปันแต่บริษัทยมได้อัดบ้านเป็นไงนะแต่ยมจบการเงินระบบคลังเปจ้าเฉลี่ยมันบ้านก็ยมดาเลงสับขมายได้บงปนปู่ไอยมตายแต่และขณะท่าตกเปลอยคู่กับบาคลุนไอปู่ไอเปแต่ขณะที่ยมเฟื่อก้าฮอตเปทัวร์ยูสเตรย์บงปนปู่ยมชอบยมเปสเตรย์ก็ชื่อกบาบาเตให้เฮาเป็ดเล็บทนำจากทนำไม่กอดบาเตจังยมก็ดักการฝึกพี่ไอคลุนไอจ้ามาไตรมียมดาเลงมาคายบงปนเฟื่อก้าใบคายจ้าเฟื่อก้าใบคายดาเลงมาคายบงปนนี่คือจีการฝึกพี่บ่ยมจ้าจังเปแต่ยมเฉลี่ยได้ให้คือยมได้บงปนจ้าจังการเงินยมตกมาดมไม่ยมดาเลงยังจังบุกเลิกโกนใจสู้หัวไอ้บัดสู้เตจ้าคือดอมมองเมดาเลนี่คือเมดาบงปนจังคือตัวแต่เฉลี่ยไอคลุนไอโอ้ยเมื่อการวิธีเนี่ยบงปนยมเพียนจีเต้ยมเคยจียมเพียนจีเต้บงปนปันแต่เคยสบายđó làดังเกสวายดังเกเพย์นะปุ๋ยขึ้นที่เสกเราโอ้จ้าการวิธีนี้ไอ้จ้าทะเลมาวูดไอ้น้องจ้าปะฮองปุกลงไอ้เนี่ยมันตะเลนจมวยเตะสมโตจ้าโอ้ยขลาดน่าโลเกยจ้าการวิธีเนี่ยเฮียนเล่นเตะปุ๋ยปุกว่าบงปนนะยังเคยจังยมหยาทอดนี่ยมสิวจังขนองบงปนยมขลาดจ้าปุ๋ยเยอะยมมาเฮียนเล่นดิเกแต่เบเกเล่นยมตะเลนนี่คือสตาพิชอนคือเนี่ยไว้ศึกษาจ้าศึกษาก่อนมาปีการศึกษาไว้ก่อนโจลินถ่าจังเตอจ้าจ้านะมันกอดนั่นเนาะให้ยมย่อยมาบงปนนะบัดจำแต่ตัวเกรบงปนนะบัดตัวเกรแต่ไปเชี่ยจนเกรนึงนะบงปนสะอาดนะโลกอ้อยโดยดาราต่างบงปนนะโดยดาราต่างจนจิตเกรสะอาดนะบงปนสักเกินอยู่ไปทำโดยลูกใจจังบัดถ่าแบนลูกบ้านก็ลูกอันเนี่ยไอ้กระไรนี่คือ
ចាកន្លែងគេជីអីគេជីសេះជីអីអញ្ចឹងណាចាហើយយើងមកអីមក end on ដើម្បីយកមើលគេនឹងឯងពួកឯងខ្ញុំនិយាយទៅខ្ញុំសុបាយបងប្អូនខ្ញុំអាចអត់ដឹងនិយាយថាបរិយាយយ៉ាងម៉េចថាសុបាយពួកឯងពេលដែលយើងបានដើរលំហែរៀង refresh អញ្ចឹងណាវាសុបាយបងប្អូនចាអញ្ចឹងលើកទឹកចិត្តដល់បងប្អូនដែលគាត់ខំរកស៊ីយូរឆ្នាំហើយតែមិនហ៊ានដើរចេញក្រៅដើរលេងបាច់ភ័យបងប្អូនឲ្យតែមានលុយចាឲ្យតែមានលុយអត់ខ្វះកន្លែងសុបាយទេបងប្អូននៅតាមអ៊ីនធឺណិតនៅតាមអីហ្នឹងគឺគេ search ចាយើងសួយរហូតលឿនណាស់បងប្អូនចាសុបាយតាន់ខ្លួនអាចដើរបានខ្លួនមួយចាដើរទៅហើយបើសិនជាមានគ្រួសារហើយមានកូនក៏ដើរបានដូចតែគ្នាដែរបងប្អូនគាត់តែយើងត្រូវតែមានមេដោះនៅមើលកូនរបស់យើងដែរអញ្ចឹងណាពួកអីមិនមែនខ្លួនមួយដូចខ្ញុំអញ្ចឹងទេចាគ្មានអីទេដើរតែលេងអញ្ចឹងទៅពួកអីយើងអត់តាន់មានគ្រួសារយើងអត់តាន់មានកូនមានអីអញ្ចឹងទៅយើងស្រួលដើរលេងបងប្អូនដូចខ្ញុំអញ្ចឹងខ្ញុំចូលចិត្តដើរចាសុបាយពួកអីសុបាយមែននឹងនិយាយថាមិនហើយរបស់ណាជារបស់កូនក្មេងចាយើងអត់តាន់មានកូនយើងទិញលេងខ្លួនឯងបានបងប្អូនឃើញទេមានអីពិបាកចាទិញលេងខ្លួនឯងទៅចាមកកន្លែងស្កគ្រាប់ស្កនេះកន្លែងនេះគឺពី3កន្លែងបងប្អូនមិនមែនខ្ញុំមកកន្លែងតែណាអត់ទេណាគឺកន្លែងផ្សេងៗគ្នាពួកអីកន្លែងក្រុមហ៊ុនស្កគ្រាប់នេះគឺមានច្រើនកន្លែងប៉ុន្តែឲ្យតែឃើញស្កគ្រាប់ចាគឺខ្ញុំមិនដែលរំលងទេចាខ្ញុំតែងតែចូលចាខ្ញុំតែងតែចូលហើយគឺខ្ញុំតែងតែទិញឲ្យបងប្អូនតែខ្ញុំដឹងថាបានទិញអីខ្លះហើយដឹងថាមានបានទិញហើយចូលកន្លែងស្កគ្រាប់គឺថាយើងខ្វះកតែម្ដងចាពពួកសុកកាឡាពពួកស្កគ្រាប់7ពណ៌អូយខ្វះកមែនតើចាហើយនេះគឺពេលយប់ឲ្យបងប្អូនពេលយប់នេះគេមាន show លេងជាមួយនឹងការដង្ហែ Queen របស់គេណាជាមួយនឹងអីគេមានរឿងនិទានរបស់គេចាគេមានរឿងនិទានរបស់គេចាជាមួយនឹងមេធ្មប់នេះចាមេធ្មប់នេះគឺគាត់ជាអ្នកបង្កើតអាណាចក្រអីគេទេចានេះគេនិយាយពីរឿងនិទានគេណាបងប្អូនចារឿងនិទានគេហើយខ្ញុំហ្នឹងក៏ចូលមើលចឹងទៅពួកយើងទិញសវត្តចូលណាបងប្អូនចាយើងទិញសវត្តចូលហ្នឹងគឺមើលរហូតដល់ល្ងាចចឹងហ្មងចឹងមួយថ្ងៃរបស់ខ្ញុំដែលខ្ញុំតាំងពីព្រឹកបើកភ្នែកដល់ល្ងាចហ្នឹងចាគឺមាន show មានការញ៉ាំចាគឺខ្ញុំរៀបរាប់ច្រើនណាស់បងប្អូនហើយចេញពីហ្នឹងទៅញ៉ាំទៀតចាអូនិយាយទៅគឺថាការងារហ្នឹងគឺដូចការកូនចឹងចារវល់ហ្មងតែខ្ញុំទៅសារកន្លែងគេមានសពមានសារពើយើងសវាយរាយគេថាយកលុយយើងតាំងពីបើកភ្នែករហូតបិទភ្នែកនេះទៅយកលុយយើងបានណាគេចេះរៀបចំកម្មវិធីយកលុយយើងបានគ្រប់ពេលវេលាតែម្ដងចាតាំងពីបើកភ្នែករហូតដល់បិទភ្នែកណានិយាយទៅគឺទៅសារតែម្ដងចាកម្មវិធីរបស់គេនេះគឺច្រើនសម្បូរបែបណាច្រើនមែនតែនបងប្អូនហើយចាដោយសារតែកម្មវិធីនេះវែងពេកអញ្ចឹងហើយខ្ញុំអធិប្បាយហ្នឹងចាខ្លះចឹងទៅដាក់ចម្រៀងសូដែលគេលេងខ្លះណាខ្ញុំថតកាត់ខ្លះឲ្យបងប្អូនតែជាក់ស្ដែងវែងណាកម្មវិធីគេមានស្អីរូបអីខ្លះគេទេច្រើនណាបងប្អូនច្រើនមែនតើណាអញ្ចឹងបងប្អូនអាចមើលតាមនេះទៅហើយខ្ញុំគ្រាន់តែថាបានដើរលេងទៅក៏មានរូបភាពវីដេអូឲ្យចែកម្លែកបងប្អូនបានសប្បាយទាំងអស់គ្នាដែរទេអញ្ចឹងណាអញ្ចឹងហើយសម្រាប់បងប្អូនដែលគាត់ទៅលេងប្រទេសកូរ៉េគាត់អាចទៅលេងកន្លែងខ្ញុំដែលបានដើរទៅលេងបានព្រោះពេលខ្លះយើងទៅលេងថ្មីអញ្ចឹងយើងអត់ដឹងថាទៅលេងណាខ្លះអញ្ចឹងទៅតែសម្រាប់ខ្ញុំគឺខ្ញុំបកកែរុករៀនបងប្អូនទាំងអស់គ្នាចាខ្ញុំបកកែស្រាវជ្រាវអញ្ចឹងហើយខ្ញុំដើរហ្នឹងគឺខ្ញុំចេះតែឆែកមើលថាគេមានកម្មវិធីអីខ្លះគេលេងអីខ្លះអីចឹងទៅតែបើសិនជាយើងទៅតាមធួបងប្អូនបាច់ខ្វល់ទេធួគេនាំទៅប៉ុន្តែបើទៅលក្ខណៈ private ដូចខ្ញុំអត់ទៅតាមធួទេព្រោះអីទៅតាមធួយើងទៅធ្វើការរកស៊ីអត់កើតទេបងប្អូនតាមធួណាតាមធួគេនាំទៅកន្លែងណាគឺទៅកន្លែងហ្នឹងទៅកន្លែងហ្នឹងចឹងតែខ្ញុំអត់ទេខ្ញុំត្រូវទៅកន្លែងណាដែលខ្ញុំចង់ទៅហើយខ្ញុំត្រូវទៅជួបកម្មវិធីការរកស៊ីរបស់ខ្ញុំដែរអញ្ចឹងហើយគឺខ្ញុំមិនអាចទៅតាមធួបានទេបើខ្ញុំធ្វើវីសាចាស្នើមកកូរ៉េចាបែបលក្ខណៈ private តែម្ដងអញ្ចឹងបងប្អូនដែលគាត់ទៅលក្ខណៈ private ដូចខ្ញុំអីរកកន្លែងដើរលេងឃើញអីចា search តាម Google ទៅ viral ទៅបងប្អូនចាប៉ុន្តែខ្ញុំបញ្ជាក់តិចសម្រាប់យើងទៅលេងកូរ៉េពួកគាត់ដូចជាមិនសូវជាភាសាប្រហែលទេណាបងប្អូនតម្រូវនិយាយភាសាកចាខ្ញុំទៅកូរ៉េនេះគឺប្រើភាសាកច្រើនចាកាយវិការណាបងប្អូនដោយសារតែបងនៅប្រទេសកូរ៉េភាគច្រើនគាត់និយាយទៅភាសាកូរ៉េហ្មងសម្រាប់អ៊ីងលីសគឺគាត់អត់សូវទេបងប្អូនទៅកន្លែងមានកន្លែងដែលគាត់ខ្ញុំទៅស្លៀកពាក់បុរាណនោះគាត់ចេះអ៊ីងលីសចាគាត់ចេះអ៊ីងលីសតែបើថាខាងពេលនេះគឺគាត់លក់ម្ហូបលក់អីគឺគាត់អត់និយាយអង់គ្លេសបានទេគឺគាត់និយាយតែភាសាកូរ៉េណាបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនដែលគាត់និយាយដូចខ្ញុំទៅចាកន្លែងណាត្រូវនិយាយភាសាអ៊ីងលីសបានទេយើងភាសាកបងប្អូនចាកាយវិការទៅចង់ហៅចកធ្វើកាយវិការធ្វើអីខ្លះអូខ្ញុំនិយាយទៅកូរ៉េហ្នឹងសុបាយប៉ុន្តែដោយសារមួយយ៉ាងដែរប្រើភាសាកចាបានញ៉ាំតែតាស្មានតែពិបាកដែរតែប៉ុន្តែបើយើងទៅអូតែលគឺគេនិយាយអង់គ្លេសមួយយើងអត់អីទេចាយើងទៅអូតែលហ្នឹងអញ្ចឹងគេនិយាយអង់គ្លេសទេប៉ុន្តែពេលយើងដើរលេងក្រៅចាគឺពួកគាត់អត់សូវជាអ្នកនិយាយភាសាអង់គ្លេសទេគឺមិនអត់សូវគឺដូចជាភាគរយច្រើន 80% ចា 80% គឺគេនិយាយកូរ៉េគេអត់និយាយអង់គ្លេសទេបងប្អូនចាគេអត់ចេះទេអញ្ចឹងមានតែយើងទេចារកកន្លែងណាដែលយើងកាយវិការ
នេះវែងអញ្ចឹងខ្ញុំនឹងដាក់ show នេះបងប្អូនមើលថាគេលេងអីខ្លះចឹងទៅគេមានភ្លេងមានអីមកតាំងខ្ញុំខារៀងលឿនតិចចឹងណាបងប្អូន 모두의 마음이 하나가 되었어. 모든 빛이 여기 있어. 모두 즐거운 저녁. ចាមកពីមើលវិញហើយចាមានអីមានតែស៊ុបចាស៊ុបទៀតហើយស៊ុបចាសណ្ដែកបណ្ដុះចាមីការ៉េណាបងប្អូនណាចាយប់ហើយចាមកពីមើល show វិញហើយក៏បានទិញស្ករគ្រាប់ចាទុកផ្ញើអ្នកផ្ទះចាក្មេងៗរបស់ខ្ញុំដែរអញ្ចឹងណានេះគឺជាចាភាគទី2គឺបញ្ចប់ដែលត្រឹមនេះថ្ងៃនេះឯងចាំសូទី3ទៀតបងប្អូនឆ្លៀតកាត់ទៅបងប្អូនអើយចា